3ម៉ោងក្រោយថ្នាក់ដឹកនាំស្រីសំណុំរឿងបុកមនុស្សស្លាប់4នាក់ជាប់ឃុំតែ5ឆ្នាំត្រូវយកមកសាររើឡើងវិញប្រមិត្តទរទស្សនិកជនប្រហែលជា3ម៉ោងប៉ុណ្ណោះបន្ទាប់ពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតប្រតិកម្មខ្លាំងខ្លាំងនិងបញ្ជាឲ្យពិនិត្យឡើងវិញលើសារក្រមរបស់តុលាការភ្នំពេញដែលសម្រេចឲ្យអ្នកបើកបរជនបុកមនុស្សស្លាប់4នាក់ជាប់ពន្ធនាគារត្រឹម5ឆ្នាំលោកអុកសាវុនអគ្គព្រះរាជអាជ្ញាដែលជាប្រធានមហាអัยការអមសាលាឧទោក៏បានធ្វើបណ្ដឹងឧទោដើម្បីប្តឹងជំទាស់ទៅនឹងការសម្រេចរបស់តុលាការភ្នំពេញការធ្វើបណ្ដឹងឧទោឬជាបណ្ដឹងតវ៉ារបស់លោកអគ្គព្រះរាជអាជ្ញានឹងនាំឲ្យសភាស៊ើបសួរនៃសាលាឧទោពិនិត្យនិងឈានទៅបើកសវនកម្មឡើងវិញនៅថ្ងៃខាងមុខចំពោះសេចក្តីសម្រេចផ្ដន់ទោស5ឆ្នាំនេះគេបានលើសម្ដេចប្រមុខរដ្ឋាភិបាលប្រតិកម្មនឹងរឿងកាត់សេចក្តីនេះចេញពីពិធីប្រគល់សញ្ញាបត្រដល់និស្សិតនៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅម៉ោងប្រមាណ8ព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2024ក្រដាស់បណ្ដឹងឧទោដែលមានហត្ថលេខានិងត្រារបស់លោកអគ្គព្រះរាជអាជ្ញាបានកត់ត្រាថាបណ្ដឹងឧទោនេះត្រូវបានចាប់ផ្ដើមសរសេរឡើងនៅម៉ោង11ព្រឹកព្រោះតែមើលទៅឃើញការដាក់ទោសលើជនល្មើសដូចជាតិចពេងទើបសម្ដេចនាយករដ្ឋមន្ត្រីប្រាប់ឲ្យលោកឧបនាយករដ្ឋមន្ត្រីកើតរិនរដ្ឋមន្ត្រីក្រសួងយុតិធម៌ធ្វើអធិបញ្ជាទៅមហាអัยការអមសាលាឧទោដើម្បីរៀបចំបណ្ដឹងតវ៉ាសម្ដេចចង់ដឹងថាតើទោសត្រឹម5ឆ្នាំនេះពិតជាទោសធ្ងន់គ្រប់គ្រាន់សម្រាប់ជនល្មើសដែលបុកមនុស្សស្លាប់4នាក់ឬក៏យ៉ាងណាក្នុងពិធីខាងលើសម្ដេចប្រកាសទុកជាមុនថាបើសាលាឧទោដែលជាតុលាការជាន់ខ្ពស់យល់ដោយតុលាការភ្នំពេញដែលជាតុលាការជាន់ទាបដោយនៅតែសម្រេចឲ្យជនល្មើសជាប់ទោស5ឆ្នាំដែរនោះសម្ដេចនឹងរៀបចំធ្វើវិសោធនកម្មឬកែប្រែច្បាប់ត្រង់ចំណុចនេះចេញសម្ដេចសង្កត់ធ្ងន់ថាការពិនិត្យឲ្យបានម៉ត់ចត់លើករណីនេះព្រោះដើម្បីធ្វើជាគំរូដល់អ្នកបើកបរក្នុងស្ថានភាពស្រវឹងផ្សេងទៀតឲ្យរៀងចាលក៏រំលឹកថាបរិសជាជនល្មើសបានបើកបរទាំងស្រវឹងហើយបានបុករះនៅក្រោមស្ពានអាការីសេកៅរាជធានីភ្នំពេញកាលពីប្រលប់ថ្ងៃទី20ខែមករាឆ្នាំ2024ដោយបណ្ដាលឲ្យមនុស្សដល់ទៅ4នាក់បានបាត់បង់ជីវិត8ខែក្រោយគឺនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024តុលាការភ្នំពេញបានកាត់ក្តីនិងចេញសាលក្រមសម្រាប់ឲ្យជនល្មើសដែលមានវ័យ56ឆ្នាំជាប់ពន្ធនាគារ5ឆ្នាំនិងបង់ប្រាក់20លានរៀលព្រឹកឡើងប្រមុខរដ្ឋាភិបាលក៏ប្រកាសតវ៉ានឹងការសម្រេចនេះភ្លាមៗតែម្ដង